គ្នាយើងត្រូវចាំណាករណីបើមានបញ្ហាឬក៏រឿងអីកើតឡើងនៅក្នុងក្រុមហ៊ុនណាត្រូវស្នើឬក៏ប្រាប់មកខ្ញុំមុនគេ ចាមេមេ បាទបាទមានកាយ ញៀវគាត់សុំចូលបន្ទប់ទឹក អាបើភ្ញៀវសុំចូលទុកតឹងឲ្យគាត់ចូលទៅ មេភ្ញៀវសួរម៉ូតូអគ្គិសនីយើងចាក់សាំងបានអត់ ហឹមគេយើងលក់ម៉ូតូអគ្គិសនីយើងគេសួរមិននឹងអត់ចេះឆ្លើយ ឯងម៉ែងឲ្យសួរម៉ែងសិនហី អើទៅទៅទៅប្រាប់ភ្ញៀវថាម៉ូតូយើងអគ្គិសនីអត់មានចាំបាច់ចាក់សាំងទេ មេហុកមិញណាបងម៉ែអេគាត់ខំមកភ្ញៀវ មេចាំធ្វើនិយាយដើមម៉ែឯងអ មេភ្ញៀវឯនោះអត់តថ្លៃឲ្យអត់ទិញទេ មេភ្ញៀវសួរថាម៉ូតូយើងជិះក្នុងទឹកបានអត់ មេភ្ញៀវគាត់សួរកន្លែងចាក់ប្រេងម៉ាស៊ីនណា មេចាំធ្វើលួចស៊ីបាយអ មេបងម៉ែអេថ្ងៃហ្នឹងមកធ្វើការងូតទឹកទេ មេ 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 អាលេងមកទាំងពីរម្ដងហ្នឹងទៅចាំពេលក្រោយចាំសួរ រឿងសំខាន់ណាស់ណាមេ អត់អីចាំពេលក្រោយ រឿងហ្នឹងចាំថ្ងៃក្រោយបានទេមេ អឺតោះសួរមកសំខាន់ប៉ុណ្ណាទៅ ភ្ញៀវសុំសាកម៉ូតូឥឡូវគាត់ជិះទៅបាត់អី តាមយកម៉ូតូមកវិញ